بسم الله. صفة الصلاة. لأن رتا صفة الصلاة. الأصل أن المصلي الإمام إذا كان يصلي منفردا أو الإمام يصلي إلى ستر شيء أمامه يستر من الناس، هذا سنة مستحب أفضل. نعم. منو كان سمبهيان من أين يروي كان سمبهيان في لك نا إمام كي سمبهيان تو دعو مين سترة نبي كان مكتو أفضل أو يتقدم إلى الصف الأول هاي روي كان كي تو شو نو صف أول. نعم. صف في موي الأصل أنه يجعل الرجلين على استقامة البدن، لا يفتح رجليه هكذا ولا يضم رجليه، يجعلهما على استقامة المنكبين على استقامة البدن. جنب من نوبي ده جنب شاف ده بس يعني نن كي ين ترو شو داي أي جنب بس ين نن ترانغ شيء مو نن دانغ لون بس ين داي ليه بيبي جاي كا أت ين دا بيه جوب نيه بي داي. حتى وضع الرجلين يجعلهما تجاه القبلة. رهوت ده جنب ده مريم جنب بس ين كي ين نن أي جام ترو كت بلا دو دانغ لون ين كنا. يعني لا يجعلهما هكذا للداخل. كم بانج جول مكنون هذا خطأ ولا افتحهما هكذا هاي كم يه جين جين تقرأ فين جه يجعلهما جهة القبلة جين جين ترى دا جين جين بينه دم رام ترى قبلة بس دا كلون يكبر يضم الأصابع ويجعلهما باطن الكفين جهة القبلة حذو محاذاة الأذنين أو المنكبين يضم الأصابع داي لك داي ឬក៏ដាក់បាតដៃរបស់យើងទាំងពីរហ្នឹងដោយផ្ដោតម្រាមដៃឲ្យជាប់ចឹងបែរទៅទិសដ្លាក់ដែរជាមួយនឹងឲ្យវាស្មើនឹងតិចឬក៏ស្មើនឹងស្មើ Hadwal udhunayn aw al mankibayn ទេចាំដូចក៏ប្រាប់ចឹងណាបាតដៃរបស់យើងត្រូវទៅនោះដែរ Yaqul Allahu Akbar ដល់យើងសូត្រថា Allahu Akbar Thumma yadh' batn kaffi al yumna ala dhahir kaffi al yusra wal rizq was sa'd wad'an ala sadri ក្រោយមកគឺដាក់បាតដៃហើយនៅលើកដៃរបស់យើងហ្នឹងណាដៃឆ្វេងហ្នឹងនៅលើកដៃឆ្វេងហ្នឹងហើយដាក់នៅលើដើមទ្រូងអោកបយ៉ាក់បថាការឬក៏យើងចាក់ណាអេមណាអានាមហាការអោយ៉ាក់បថាការយើងអាចដាក់អញ្ចឹងក៏បានយើងអាចចាក់អញ្ចឹងក៏បានណាអាមានយេសលហាការឡាខតាចំណែកអេវលីដៃមកអញ្ចេះគឺអត់ទេខុសហើយអោយវ៉ាហាកាដាខតឬតមកអញ្ចេះក៏ខុសដែរអោយវ៉ាអាឡាខាសរតឬតមកលើចកេះអញ្ចេះក៏ខុសដែរបិទូនតកលវ៉ាវ៉ាហាមអាឡាសដរដោយអត់មានការបង្ខិតបង្ខំហើយជារឿងមួយដែលទូត្រាសម្រាប់យើងគឺយើងដាក់ផិនយុស្តហាប់លហូអានយ៉ាក្រាអ៊ឡានឌូអាអ៊ឡីស្តិហ្វតាយ៉ាកូលស៊ុបហានកអ៊ឡោហុមវិហាំឌីកវតបារកស្មុកوتعالى جدك ولا اله غيره هذا مستحب ترى ما يجين صوت دعاء افتتاح دعوة صوت من سبحانك اللهم وبحمدك تبارك اسمك تعالى جدك ولا اله غيره ولا اله الا نعم. غيره او بما ورد عن النبي صلى الله عليه وسلم رضا دعاء افتتاح سيفيت لا تقطع موقف النبي صلى الله عليه وسلم يستعيد اعوذ بالله من الشيطان الرجيم ترى ما يجين صوت اعوذ بالله من الشيطان الرجيم بسم الله الرحمن الرحيم بسم الله الرحمن الرحيم ثم يقرا الفاتحه الحمد لله رب العالمين ترى ما يجين صوت فاتحه الحمد لله رب العالمين الرحمن الرحيم لا بد ان يقرا الفاتحه كامله យើងចាំបាច់ត្រូវតែសូត្រសូរ៉ាហ្វាទីហាឬក៏ហ្វាទីហានឹងដោយពេញលេញឡាបុតអន្តសះកិរ៉ាអាតលហ្វាទីហាចាំបាច់ត្រូវតែសូត្រហ្វាទីហានឹងឲ្យបានត្រឹមត្រូវអលខតាហ្វីកិរ៉ាអាតលហ្វាទីហាកាត់យូអាឌីអ៊ីឡាបុតឡានអសសឡាតាគូនអសសឡាបាតិលកាលណាយើងសូត្រហ្វាទីហាខុសវាអាចនាំឲ្យសម្បិនយ៉ាងរបស់យើងនឹងបាត់បោលដោយគេអត់ទទួលអេដានតាទីអ៊ីឡាលអូស្តាតអ៊ីឡាមុអាលលមអលកូរ៉ានអ៊ីឡាលមូដារីសតាគុលអក្រអាឡៃកលហ្វាទីហាវសះអាឡៃកលហ្វាទីហាតឡាតគុនសឡាទីបាតិលអញ្ចឹងយើងចាំបាច់ក្នុងម្នាក់ម្នាក់ហ្នឹងគួរតែទៅជួបអូស្តាតឬក៏គ្រូឬក៏តក់ណាដែលគេអាចកែប្រែឬក៏កែតម្រូវនៅហ្វាទីហារបស់យើងទៅសូត្រឲ្យគាត់ស្ដាប់បាដលហ្វាទីហាយ៉ាគុលអាមីនក្រោយពីសូត្រហ្វាទីហារួចយើងសូត្រអាមីនبعدها يقرا ايه فاكثر او سوره ما تيسر من القران سنه كراوي ពីនោះមកគឺយើងអាចសូត្រមួយអាយ៉ាឬពីរអាយ៉ាឬក៏មួយសូរ៉ាណាមួយនៃកូរ៉ានសុំមកអានយកបិរហដវលអូដនីនអលមិនគីបៃនអល់ឡោះអក្បរក្រោយបន្តពីហ្នឹងមកគឺ
យើងតាក់ទៀតដោយលើកដៃស្មាតិកាឬស្មាស្មាទៅរូបយាជាលអត់ដហរអលស្តិកាមវ៉ាហិដាមអររ៉ាសចាំបាច់ត្រូវឲ្យឆ្នងហើយនឹងក្បាលឲ្យស្មើគ្នាអលមីរហ្វកៃនជាលហុមមឌូដាអលមីរហ្វកៃមានន័យថាកែងដៃរបស់យើងទាំងពីរហ្នឹងត្រូវតលាឡាយាសិនអលមីរហ្វកៃយើងអត់បោះទេលានណូលោសនអលមីរហ្វកៃនសនអត់ដហរបើសិនជាយើងធ្វើដៃហ្នឹងឲ្យកោងក្បាលវានឹងជាជាងខ្នងيا يا يقبض على ركبتين قبضا يقبض ត្រូវតែចាក់នៅលើជង្គង់ចាក់លាដៃអត់ទីកដោតទីលាចាក់ نعم ماذا يقول هنا តើយើងសូត្រអ្វីនៅពេលនេះ سبحان ربي العظيم مره واحده وجوبا سبحان ربي العظيم តែម្ដងហ្នឹងវាជិបويزيد السنن يزيد سبحان ربي العظيم سبحان ربي العظيم وبحمده سبوح قدوس رب الملائكه والروح سبحانك اللهم ربنا وبحمدك اللهم اغفر بما ورد عن النبي صلى الله عليه وسلم لفي នឹងទៅគឺសុណាត់អាម្ដងនោះវាយទៀតលពីនឹងទៅគឺសុណាត់ដែលយើងអាចសូត្របន្ថែមទៅលើនឹងទៀតអ្វីដែលមានមកពីនប៊ី صلى الله عليه وسلم النظر دائما يكون الى موضع السجود النظر دائما الى موضع السجود دائما في الصلاه របស់យើងចាំបាច់នៅពេលយើងសម្រេចយ៉ាងទៅកន្លែងដែលយើងសុជូតយ៉ាហរមអាឡានយ៉ារ្វ៉ាណាហ្ដរអ៊ីឡាស្មាពីហាមនៅពេលដែលយើងសម្រេចយ៉ាងហើយយើងបើកផ្នែករបស់យើងដាក់ទៅលើឡាយលតាហ្វិតវ៉ាហ្វ៉ាយូសាលីហើយក៏មិនងាកមើលនៅពេលដែលយើងសម្រេចយ៉ាងគឺអត់ទេអលអានបៃណាររុគូអ៍វបៃណាលអ៊ីតិដាលយ៉ាកូលសាមីអ៊ឡាហ៊លីមិនហាមីដាមារ៉ហ្វអាឡាដៃរវាងរុគូទៅអ៊ីតិដាលគឺត្រូវសូត្រសាមីអ៊ឡាហ៊លីមិនហាមីដាដោយលើកដៃالان هكذا عندما يبدا يرفع يقول سمع الله لمن حمده ما رفع يده اذا استقام هنا يقول ربنا ولك الحمد لو بيد كلون جه فرانك يعني يقول ربنا ولك الحمد ثم يستحب له ان يزيد لربي الحمد لربي الحمد حمدا كثيرا طيبا مباركا فيه هاي بي يسوت انا هاي كي كي سنه او يسوت حمدا كثيرا طيبا مباركا فيه هو ايضا النبي صلى الله عليه وسلم ثم يكبر يقول الله اكبر ويسجد ក្រោយមកឲ្យតាក់ទៀតហើយមកសុយូតណាមឡាបុតអានយ៉ាដបាតិនរិជលៃនអាឡលអរចាំបែកត្រូវតែដាក់ពោះបាទជើងនឹងឲ្យទៅដល់ដីដូចឃើញណាមណាមវយជាលអលអំហ្វវលជាបហាអាឡលអរហើយនេះនឹងជាមកនេះចាំបាច់ត្រូវឲ្យដល់ដីយ៉ាវុមអសាបិអលយាដៃនអាចលហូមាជាហាតលកិបឡាដៃទាំងអស់នេះគឺត្រូវកដោបឲ្យជាប់ម្រាមចឹងអត់មានបកោងទេកដោបអមែនមែនឯណាអត់ស្រមុស្គីឡាហើយអេឡាកាឈ្វតលអោរ៉ាហូណាបានយសលីហ្វលបិនតាលឡាវអង្កាឈ្វតមិនហូណាលអោរ៉ាតាគូនសឡាបាតិឡាកែលណែយើងឃើញពីច្រើនហើយថាវាមានបញ្ហាដល់ពេលដែលយើងស្លៀកខោវែងពីច្រើនគឺលិចកន្លែងចង្កេះនេះហើយកាលណាលិចកន្លែងនេះមានន័យថាយើងលិចអោរ៉ាកាលណាលិចអោរ៉ាដល់កន្លែងនេះមួយដែលយើងអបញ្ញត្តិគឺសម្បះយ៉ាងគឺអត់សាច់الان وضع الرجلين هكذا يمكن يمكن تنفي ترى دعك لو رفع الرجلين عن الارض هذا خطا بس ان شيء لើជើង ប្រភេទ ហ្នឹង គឺ អត់ សាស រី او وضعهما هكذا خطا ឬក៏ ដាក់ ដូច គាត់ ធ្វើ អញ្ចឹង او وضع احدهما على الاخرى ឬក៏ ដាក់ អញ្ចឹង ក៏ អត់ សាស ដែរ لابد ان يضع باطن اصابع الرجلين على الارض ចាំបាច់ត្រូវតែ ដាក់ ពោះ ម្រាម ជើង ហ្នឹង ឲ្យ នៅចាំលើដៃតែម្ដងកាដាលិកពីសុអាចកាដាលិកបាទ الناس កាសុកបាទ الناس يضع مرفقي على الارض هذا ايضا خطا يضع مرفقي على الارض هذا خطا ជួនកាលអ្នកខ្លះដាក់កែងដៃហ្នឹងឲ្យទៅដល់ដីដោយគាត់ធ្វើអញ្ចឹងអាហ្នឹងខុសដែរវបាទ الناس ينضم هكذا لا لا يكون هكذا ينضم ឯខតាឡាបុតខ្លះដាក់កែងដៃហ្នឹងឲ្យមកទល់ជាមួយនឹងជង្គង់តែម្ដងអាហ្នឹងក៏ខុសដែរអសុណាអានយូជាហ្វីបៃណាហាលីលអអាដាសុណាគឺត្រូវឲ្យមានគម្លាតចាលោបៃដានបាទត្រូវគម្លាតកំភួនជើងពីកផ្លូវកែងដៃនេះត្រូវចេញពីកផ្លូវហើយហ្នឹងចំពោះខ្លួនរបស់យើងអានសុណាយ៉ាកុលហ្វីសុយូដមរ៉ាវ៉ាហិដាវូជូបានសុបហានរ៉ាប់ប៊ីអលអាឡា
ត្រូវថានៅពេលដែលយើងសូយូតនៅតែម្ដងឯហ្នឹងវាយឹបគឺសុខានរបិយលអាឡាវ៉ៃស្តាហាប់លហនយាស៊ីតបីម៉ាវ៉រដអានណាប៊ីសាសឡាំគេស៊ូណាត់ឲ្យយើងថែមលើសពីនោះទៀតដែលមានពីណាប៊ីសាឡឡោះអាឡៃហ៊ូវ៉សាឡាំយ៉ាដូហ្វីសូយូតឬក៏យើងទូអើនៅក្នុងពេលដែលយើងកំពុងតែសូយូតធុំម៉ាយូកាប់បអឡាហូអាក់បរវ៉ាយ៉ាជលីសអាឡាហាឌីហ៍ស៊ីហ្វាក្រោយមកយើងតាក់ឌីរដោយមកអង្គុយម្ដងទៀតដោយមានសិបាត់ដូចយ៉ាងយ៉ាងសិបាលយមណាបឈរជើងស្ដាំវ៉ាជាលបាតអសាបអលយមណាអាលអរហើយនឹងបត់ពោះជើងមករៀមជើងនឹងឲ្យទៅដល់ដីវ៉ាយលសអាលរិជលលយស្រាហើយគូតរបស់យើងត្រូវអង្គុយនៅលើជើងឆ្វេងហាឌីហ៍អលជលសាហ្វីគុលសសឡាជលសាតសសឡាអានេះគឺជាក្បួនខ្នាតអង្គុយនៅគ្រប់ពេលសម្បះយ៉ាងអិលឡាហ្វីសសឡាសសុលាធីយ៉ាវរូបាអ៊ីយ៉ាហ្វីអាខរតឆាហូដអលអាខីរយតវរកលើកលែងតែសម្បះយ៉ាងដែលមាន3រកអាតឬ4រកអាតនៅពេលដែលតះយ៉ាត់អាខីរគឺត្រូវអង្គុយប្រភេទហ្នឹងអាឡាហាឌីសសិហ្វាគឺអង្គុយប្រភេទហ្នឹងណាមយ៉ាកូលបៃណាសជដតៃនរ៉បឹកហ្វីលីមរ៉ាវ៉ាហ៊ីដាវជូបានៅចន្លោះសជដនៅពេលដែលយើងអង្គុយចន្លោះសុយូតទាំងពីរហ្នឹងគឺគេឲ្យយើងសូតដោយវយឹបរ៉បឌីវហ្វីលីវ៉ាយូស្តាហាប់លហូអានយាស៊ីតរ៉បឹកហ្វីលីរ៉បឹកហ្វីលីយើងអាចបន្ថែមលើសពីនោះណាដោយសុណាត់យ៉ាស៊ូដាសជដថានីយ៉ាអឡោះអាក់បរក្រោយមកឲ្យតកបៀរម្ដងទៀតទៅសុយូតثم يقوم للركعه الثانيه ក្រោយមកឲ្យគេឡើងទៅរកអាត់ទី2 يقرا بسم الله الرحمن الرحيم يقرا الفاتحه ក្រោយមកគឺសូត្របិស្មីលឡាហើយក៏សូត្រហ្វាទីហា وما تيسر من القران ហើយនឹងអ្វីផ្សេងទៀតអំពីអាយ៉ាកូរ៉ាន الله اكبر يركع ក្រោយមកឲ្យគេតកបៀតដោយរង្គោះ سمع الله لمن حمده ហើយសូត្រ سمع الله لمن حمده ثم يسجد ក្រោយមកឲ្យទៅសុយូតثم يكبر الله اكبر ក្រោយមកឲ្យតកបៀតឡើងមកអង្គុយវិញ ثم يكبر الله اكبر ويسجد ក្រោយមកតកបៀតឲ្យទៅសុយូតវិញ ثم الله اكبر ويجلس للتشهد ក្រោយមកឲ្យគេអង្គុយឲ្យតកបៀតឲ្យមកអង្គុយដើម្បីតះយ៉ាង يشير باصبعه تحيات لله والصلوات والطيبات ដោយយើងចង្អុលដៃនៅពេលដែលយើងសូត្រអត្តហ៊ីយ៉ាទូលីឡាហ៍វ៉ាសឡាវ៉ាត់ يقرا التحيات كامله ដោយសូត្រអត្តហ៊ីយ៉ានឹងពេញយុសលលិអាឡានាប៊ីអាឡៃសសឡាតវសសឡាមសសឡាលអ៊ីប្រាហ៊ីមីអឡោហុមសលលិអាឡាមូហាំម៉ាត់ដោយសូត្រសឡាវ៉ាតទៅលើនាប៊ីនិងសឡាអ៊ីប្រាហ៊ីមកាម៉ាសឡៃតាអាឡាអ៊ីប្រាហ៊ីមនឹងរហូតដល់ចប់ណាមធុំម៉ាយស្តៃដប៊ីឡាមិនអរបអឡោហមិនអ៊ូធុបិកមិនអាឌាបជាហាន់ណាមអាឌាបអលកាប្រវហ្វិតនហ្វមហ្យាវលមាម៉ាតអមជាអយពីតះយ៉ាត់ចប់គឺគេសុណាត់ឲ្យយើងសូត្រดูอาដែលនាប៊ីយើងសល្លឡោះអាឡៃវ៉ាសឡាមប្រាប់មកថាយើងត្រូវសុំកម្បាំងអំពី4ប្រការហើយឥឡូវយើងដូបេម៉ាអារ៉ាត់បេម៉ាហើយនឹងយើងក៏អាចសុំดูอาអ្វីផ្សេងទៀតដែលយើងចង់ซุมมายุซัลลิมบิรอสฟักตក្រោយមកឲ្យគេឲ្យសឡាមដោយតែនឹងក្បាលតែប៉ុណ្ណោះអស្សឡាមុអាឡៃគុមវ៉ារ៉ហ្មាតុលឡោះអស្សឡាមុអាឡៃគុមវ៉ារ៉ហ្មាតុលឡោះដោយសូត្រអស្សឡាមុអាឡៃគុមវ៉ារ៉ហ្មាតុលឡោះអស្សឡាមុអាឡៃគុមវ៉ារ៉ហ្មាតុលឡោះអក្បរខតាអានយ៉ានហានីប៊ីមីរហ្វកៃហាកាដាខតាគាត់ថារឿងដែលខុសធំបំផុតហ្នឹងគឺយើងឲ្យសឡាមដោយងាកទាំងខ្លួនអញ្ចឹងអោយុហារិករ៉ាសយកលអស្សឡាមុអាឡៃគុមវ៉ារ៉ហ្មាតុលឡោះធម្មហារិករ៉ាសហាកាដាខតាឬក៏យើងរួនក្បាលហើយទៅមទៅអញ្ចឹងឬក៏មកអញ្ចឹងទៀតអាហ្នឹងអោយុហារិកយ៉ាដៃអោយដ្របហ្មាឬក៏វ៉ៃអានីស៊ឬក៏វាយចឹងហើយបានឲ្យសាឡាមអានឹងអត់ត្រូវទេ Even taha min as-salah នៅពេលដែលចប់សម្បះយ៉ាង Ma la tasna តើយើងធ្វើអ្វី Tusabbih kama warad 'an an-nabi sallallahu alayhi wasallam astaghfirullah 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 Allahumma anta as-salam ad-du'a al-warid 'an an-nabi sallallahu alayhi wasallam al-istighfar អញ្ចឹងនៅពេលដែលសម្បះយ៉ាងចប់គឺយើងត្រូវ tasbih tasbih ដោយមាន astaghfirullah ដោយ Allahumma anta as-salam ហើយនឹងឌូអាអ្វីដែលមានមកពីនប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសឡាមឡំយ៉ាត់បូតអាននប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសឡាមអិនហូដាអ៍បាដាសសឡាមានន័យថាឌូអារបស់នប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសឡាមបន្ទាប់ពីសម្បះយ៉ាងហ្នឹងគឺអ៊ីស្ទីហ្វារដោយអត់មានអ្វីផ្សេងនោះទេម៉ោដិអ៍ឌូអាហ្វីសស៊ូជូតកាប់លាតស្លីមហាដាហូម៉ោដិអ៍ឌូអាអាម៉ាបាដាសសឡាអ៊ីស្ទីហ្វារហាដាលវ៉ារិដអាននប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសចំណែកឯកន្លែងឌូអាគឺឌូអានៅពេលដែលយើងកំពុងតែសុយូតអាហ្នឹងគឺជាកន្លែងឌូអាចំណែកឯក្រៅពីសម្បះយ៉ាងគឺមានតែអ៊ីស្ទីហ្វារតែប៉ុណ្ណោះដែលមានមកពីណាប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសឡាំអាឡៃសសឡាមជាហ្សាកុលឡោះ